នាឆ្នាំ1965មានរឿងច្រើនយ៉ាងតាក់ទិនក្នុងគ្រួសារយើងបងឆេងបានស្ម័គ្រចិត្តចូលធ្វើជាតម្រួតគាត់ត្រូវទៅហាត់ក្បួននិងរៀនច្បាប់ចំនួន 3 ខែនៅខេត្តកំពង់ឆ្នាំងមុននឹងខ្លាយខ្លួនជាតម្រួតពេញលក្ខណៈបន្ទាប់ពីគាត់រៀនចប់ក្រសួងបានតម្រូវឲ្យគាត់ទៅធ្វើការនៅខេត្តមណ្ឌលគិរីប្រចាំការដំណាក់សម្ដេចព្រះនរោត្តមសីហនុព្រះប្រមុខរដ្ឋ ខ្ញុំធ្លាប់នៅពីអ្នកបងប្អូនឥឡូវខ្ញុំនៅតែម្នាក់ឯងគ្មានអ្នកនិយាយត្រូវគ្នាដូចជាបងប្រុសឡើយខ្ញុំនឹកគាត់ឃើញរូបភាពបងប្រុសនៅតែនឹងភ្នែកដូចជាគាត់អូសធុងទឹកខ្ញុំជិះពីលើធុងគាត់ជូតឡានឲ្យមកមីងខ្ញុំអង្គុយឬឈរតាមមើលតាមជជែកអំពីរឿងអ្នកចម្រៀងនិងតារាភាពយន្តយើងគេងលេងលើដំបូលផ្ទះឥឡូវខ្ញុំមើលដួងព្រះច័ន្ទរះ លើវាហាលាយឡំនឹងដួងតារារាប់ម៉ឺនដួងតែម្នាក់ឯងម៉ាក់មីងធ្លាប់ហៅបងប្រុសថាអាទូចអាទូចជួយយកនេះឬជួយយកនោះឲ្យមីងបន្តិចឥឡូវនេះគ្មានបងទូចហៅប្រើទៀតទេបងប្រុសធ្លាប់មានមិត្តភក្តិម្នាក់ឈ្មោះស្នាពីភូមិជ្រោយអំពិលចាស់ស្កាត់មកដើរលេងជាមួយគាត់ស្ទើររាល់អាទិត្យ ដូចជាទៅដើរលេងក្នុងភូមិអង្គុយនៅលើឈរទៀនសាលាក្បែរចិញ្ចើមថ្នល់ជាតិលេខ 1ចាំមើលស្រីៗដើរទៅផ្សារអង្គុយជជែកគ្នាសើចលេងក្នុងរោងរថយន្តឬក៏ទៅអង្គុយលេងជាមួយលោកសង្ឃនៅក្នុងកុដវត្តមនីសាគរក្បែររបងព្រំដីឥឡូវនេះដល់គ្មានបងប្រុសមិត្តភក្តិគាត់នោះក៏ឈប់មកលេងទៀតដែរនាចំនួននោះខេត្តមណ្ឌលគិរីហាក់បីដូចជានៅឆ្ងាយណាស់ពីផ្ទះយើងទៅ ខេត្តនោះមានសត្វតែភ្នំនិងព្រៃមានតែផ្លូវដីពិបាកធ្វើដំណើរណាស់បើយើងចង់ទៅឬក៏ចង់មកពីខេត្តមណ្ឌលគិរីយើងត្រូវតែឈប់សម្រាកនៅក្នុងក្រុងក្រចេះមួយយប់សិនមុននឹងធ្វើដំណើរទៅមុខទៀតបើពុំដូច្នោះទេប្រកាសជាយប់នៅពាក់កណ្ដាលផ្លូវមិនខានទេហើយសំខាន់នោះពុំមានសុវត្ថិភាពផងព្រោះព្រៃក្រាស់មានសត្វសាហាវច្រើន លោកពូសំសខនបានត្រូវតែងតាំងឲ្យធ្វើជាមេដឹកនាំវង្សតន្ត្រីយុធាភិរមជំនួសលោកពងួនបន្ទាប់ពីគាត់មានងារជាមេដឹកនាំគាត់មានការងារច្រើនជាងមុនត្រូវនិពន្ធបទចម្រៀងបទភ្លេងសម្រាប់វង្សតន្ត្រីប្រគំក្នុងកម្មវិធីធំៗដូចជាដង្ហែសម្ដេចទៅគ្រប់ទិសទីក្នុងព្រះរាជាណាចក្រកម្ពុជាទាំងមូលពិធីសមាជជាតិនិងពិធីជប់លៀងផ្សេងៗ គាត់បង្កើតឲ្យមានប្រគំសាច់ភ្លេងសុទ្ធខ្លះៗគឺបទអន្តរជាតិដូចជាអេស្ប៉ាញ៉ុលបារាំងអាមេរិកកាំងជាដើមលាយឡំនឹងបទចម្រៀងខ្ញុំឃើញគាត់អង្គុយស្ដាប់ភ្លេងអន្តរជាតិមិនសូវលោះពេលទេស្ដាប់ផងដៃគូវាសគូវាសផងគឺគាត់សរសេរអក្សរភ្លេងតាមលំនាំបទភ្លេងដែលគាត់កំពុងតែស្ដាប់នឹងដោយដៃម្ខាងកាន់បារីពិសាម្ដងម្ដងផង លោកពូខនបានរើសអ្នកចម្រៀងនិងអ្នកភ្លេងបន្ថែមជាបន្តបន្ទាប់នោះមានដូចជាលោកពូលីវទឹកតូតេងព្រំសុនលីសោមសូយានូណារមហៅស្រីម៉ៅទាំងអស់នឹងគឺផ្នែកអ្នកចម្រៀងរីឯអ្នកភ្លេងមានដូចជាលោកអ៊ុំភិរុនដេតហៅតូត្រូវជាប្អូនប្រុសរបស់លោកអ៊ុំសុផានរៈហៅយ៉ែលផឹកសំណាងហៅថ្នាំងត្រូវជាប្អូនប្រុសរបស់លោកផឹកសំផេននាក់ផលិត នឹងដឹកនាំថតខ្សែភាពយន្តខ្មែរម្នាក់លឹកសវណ្ណាហៅវងនិងលឹកទឹកបណៈហៅថ្នោតទាំងពីរអ្នកនឹងត្រូវជាប្អូនប្រុសលោកពូលឹកសវ័នពួកអ្នកថ្មីទាំងអស់នេះមានវ័យក្មេងជាងពួកអ្នកភ្លេងនិងអ្នកចម្រៀងពីចំនួនមុនប្រហែលជុំវិញ10ឆ្នាំជាមួយគ្នាដែរវត្តមានលោកអ៊ុំយ៉ាងឈៀងហៅសំនៀងរិទ្ធីក៏បានមកចូលរួមធ្វើការងារជាមួយលោកពូខនដែរ នោះគឺគាត់ជាអ្នកនិពន្ធបទចម្រៀងឲ្យម៉ាក់មីងរ៉េតច្រៀងឯលោកពូខនជាអ្នកសរសេរបទភ្លេងនិងសម្រួលភ្លេងលោកអ៊ុំយ៉ាងឈៀងមានថ្វីដៃកំពូលបទគាត់នីមួយៗបង្កប់អត្ថន័យជ្រៅណាស់តុងខ្ពស់ពិបាកច្រៀងគាត់ត្រូវការអ្នកមានសម្លេងខ្លាំងស្រែកបានខ្ពស់មកច្រៀងបទគាត់ម៉ាក់មីងរ៉េតដើមឡើយគាត់ច្រៀងឲ្យអ្នកនិពន្ធចម្រុះដូចជាលោកអ៊ុំពើស៊ីផូលោកអ៊ុំម៉ាឡាពី និងលោកពូវ៉ៃហូជាដើមចាប់តាំងពីឆ្នាំ1965ភាគច្រើនគាត់ច្រៀងឲ្យតែលោកអ៊ុំយ៉ាងឈៀងនិងលោកពូខនតែប៉ុណ្ណោះបទដំបូងរបស់លោកអ៊ុំយ៉ាងឈៀងដែលម៉ាក់មីងរ៉េតច្រៀងគឺបទពឹសមុននៃដៃ
គឺជាបទបញ្ចូលក្នុងខ្សែភាពយន្តរឿងខុនឆាងខុនផែនភឹមភីឡាឡៃក្នុងឆ្នាំ1965